ដំរីឈ្មោះពេលដែលចុះព្រេងព្រោះតែវាត្រូវការញីបងប្អូនប្រហែលជាគិតចឹងហើយហើយពេលដែលយើងដាក់ញីឲ្យនៅជាមួយទៅវានឹងឈប់ចុះព្រេងតាមពិតទៅវាអត់មែនចឹងទេបងប្អូនដំរីឈ្មោលពេលដែលចុះព្រេងទោះបីយើងដាក់ញីឲ្យវានៅជាមួយទោះបីវាបានបន្តពូជឬក៏វាបានកាន់ញីនឹងហើយក៏វាមិនឈប់ចុះព្រេងដែរវានៅតែចុះព្រេងចឹងហើយមិនមានន័យថាតើតែដាក់ដំរីញីទៅវាឈប់ចុះព្រេងបងប្អូនគិតខុសអាកន្លែងហ្នឹងតែបើបងប្អូនគិតថាហើយដំរីឈ្មោលចុះព្រេងព្រោះវាដល់រដូវបន្តពូជរដូវអីចឹងទៅនឹងអត់ខុសទេកន្លែងហ្នឹងហើយចំពោះដំរីឈ្មោលនេះដែរមិនមែនតតែចុះព្រេងវាចង់បន្តពូជវាចង់រួមភេទដែរយើងនិយាយឲ្យឆាប់យល់អញ្ចឹងហើយអត់មែនទេអាមិនចុះព្រេងក៏វាចង់ដូចតែគ្នាដែរគាត់ថាពេលមិនចុះព្រេងវាស្លូតហើយវាអត់ធ្វើបាបដំរីញីពេលដែលវាចុះព្រេងយើងដាក់ញីឲ្យនៅជាមួយវាធ្វើបាបដំរីញីអញ្ចឹងបងប្អូនប្រហែលឆ្ងល់ថាអើយគេធ្វើដំរីឈ្មោះធ្វើបាបដំរីញីមិនគឺវាវាយដំរីញីហ្នឹងហើយព្រោះអីដំរីញីខ្លះវាខ្លាចក្លិនពេលដែលដំរីចុះព្រេងទៅវាមានព្រេងហូរតាមនេះតាមក្បាលតាមទឹកនោមវាហូរអញ្ចឹងវាធំក្លិនឈួលខ្លាំងធ្វើឲ្យដំរីញីខ្លាចដល់ពេលខ្លាចអញ្ចឹងវាអត់សូវហ៊ាននៅក្បែរធ្វើឲ្យដំរីឈ្មោលហ្នឹងបង្ខំហើយដល់ពេលបង្ខំអត់បានដំរីញីអត់ព្រមវាវាយមិនវាយលេងសើចវាយយូរមែនទេណាអាហ្នឹងកន្លែងបងប្អូនអត់ដឹងហើយពេលខ្លះគេអត់ដាក់ដំរីញីនៅចិត្តដំរីឈ្មោះដែលចុះព្រេងគឺគេខ្លាចចឹងហើយគេមិនមិនចង់ដាក់ឲ្យវាបន្តពូជទេរឿងដំរីចុះព្រេងហ្នឹងគេអត់ងាយដាក់ទេបើគេដាក់ដាក់ពេលវាមិនចុះព្រេងវាវាដំរីវាវាចង់ដូចតែគ្នាទេអាមិនចុះព្រេងហ្នឹងអាឃើញដំរីញីក៏វាមានអារម្មណ៍ដូចតាពេលចុះព្រេងគាត់ថាពេលចុះព្រេងដូចខ្ញុំនិយាយហ្នឹងវាកាចហើយអារម្មណ៍វាឡើងខ្លាំងអញ្ចឹងវាវាគ្រោះថ្នាក់ដល់ដំរីមេហ្នឹងហើយបងប្អូនយល់កន្លែងហ្នឹង។